ตาปราบเบองไอ้แม่เป็นคนสายตัวนึงเป็นกลางอารามรบจำเลยมีรักเมียสาวตรงสายหลักสาวสระตึงในตรากมีสบายសូមគោរពនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនឹងជាទីមេត្រីកម្មវិធីមន្តស្នេហ៍សំនៀងបានធ្វើមកជួបនឹងលោកលោកស្រីអ្នកនាងកញ្ញាសាស្ត្រថ្មីម្ដងទៀតហើយតាមពេលវេលានឹងម៉ោងដដែលបាទថ្ងៃនេះនៅរបស់ស្ទូឌីយោស្ថានីយ៍ទូទស្សន៍ស៊ីធីអន្តរស័យកៅយើងដូចស្ងាត់បន្តិចចា៎ហើយការធ្វើដំណើរតាមយើងគិតថាថ្ងៃនេះគួរតែចង្អៀតមិនអញ្ចឹងបាទណាចា៎បងប្អូនយើងគាត់បដាក់គ្នាអញ្ជើញទៅតាំងពីថ្ងៃពហុថ្ងៃសុខទៅសុខភូមិមកណាចាព្រោះថាមានឱកាសបានសម្រាប់ច្រើនថ្ងៃបាទទី1គឺទៅចុះបញ្ជីឈ្មោះរបស់ឆ្នោតចាបាទរួចទី2នោះគឺពិធីបុណ្យភ្ជុំត្រូវហើយបាទបន្ទាប់ពីពិធីបុណ្យភ្ជុំហើយកាតព្វកិច្ចរបស់គាត់ចុះឈ្មោះរបស់ឆ្នោតហើយដាច់ខាតត្រូវទៅពិនិត្យឈ្មោះទៀតបាទព្រោះតែគេលួចចុះទៅមិនច្បាស់ស្ពេចស្ពិលអីចឹងចាបាទអញ្ញាធរភូមិឃុំគាត់មានធ្វើបញ្ជីឈ្មោះបិទចាំត្រូវដើម្បីឲ្យពិនិត្យឲ្យបានច្បាស់លាស់ចា៎បាទដូច្នេះគឺគាត់មានពេលសម្រាប់ច្រើនធ្វើដំណើរទៅស្រុកភូមិហើយមកទល់ពេលនេះព្រោះថាចរាចរណ៍ដូចជាមិនមានអ្វីគួរឲ្យកត់សម្គាល់ទេអត់ទាន់ទេបាទក៏មានព័ត៌មានប្រហែលជាមួយរយៈនេះយើងចេះតែផ្ដល់ព័ត៌មានជូនគាត់ណាហើយអ្នកដែលគាត់បើកបររថយន្តឈ្នួលឬក៏យន្តក្រុងចាប់ពួកគាត់ប្រកាសជិះមានការប្រុងប្រយ័ត្នព្រោះថាពួកគាត់ក៏ត្រូវបានការណែនាំខ្លះៗដល់យោបល់ល្អៗពីម្ចាស់ក្រុមហ៊ុននានាថាបើសិនជានៅក្នុងរដូវភ្ជុំបិណ្ឌដើម្បីរក្សានៅសុវត្ថិភាពនៅក្នុងការបើកបរនិងរក្សានៅអាយុជីវិតរបស់ប្រជាពលរដ្ឋខ្មែររបស់យើងទៅចូលរួមនឹងក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌនោះចាត្រូវតែចូលរួមចំណែកធ្វើយ៉ាងណាកុំឲ្យមានករណីកើតឡើងការគ្រោះថ្នាក់បាត់បង់ជីវិតឬក៏គ្រោះថ្នាក់អ្វីក៏ដោយអត់ចង់ឲ្យកើតមានទេប៉ុនអាណិតបងបងសមត្ថកិច្ចចាមិនថាអញ្ញាធរដែនដីមិនថាបងបងខាងប៉ូលីសចរាចរណ៍ណាយើងនិយាយងាយយល់ចាបាទគឺគាត់មានញឹកមែនតើចាគាត់ធ្វើការពិនិត្យគ្រប់បេនឡានទាំងអស់ចាបើមិនតម្រូវឲ្យដំឡើងតម្លៃឈ្នួលរថយន្តទី1ទី2ម្ហូបអាហារលក់ដូរហ្នឹងក៏មិនតម្រូវឲ្យដំឡើងតម្លៃថ្លៃចាទី3គឺរថយន្តណាដែលផ្ទុកបាទភ្ញៀវលើសកំណត់ក៏មិនអនុញ្ញាតដែរចាប៉ាត់មែនហើយបាទដូចចង់ទៅកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ច្រើនមែនចាបាទព្រោះថាមិនដូចឆ្នាំមុនទេណានោះសិក្សាឆ្នាំនេះមិនសូវជាមានព័ត៌មានហើយយើងឃើញថារបៀបរបបនៃអ្នកធ្វើដំណើរតាទៅជិះរថយន្តឈ្នួលឬក៏រថយន្តក្រុងចាក៏មានរបៀបរៀបរយបាទចាបាទនិយាយពីរឿងបងបងមន្ត្រីរាជការក៏ដូចគ្នាបងប្អូនវរៈយុទ្ធជនណាណាចាចុះទៅវាស់វែងដីធ្លីជូនទៅដល់បងប្អូនប្រជាពលរដ្ឋយើងនៅតាមទីជនបទគាត់ក៏មានពេលសម្រាប់វិលត្រឡប់មកស្រុកភូមិដើម្បីរួមពិធីបុណ្យភ្ជុំចាបាទរហូតដល់ថ្ងៃទី18ចានិយាយចំទៅគឺពីថ្ងៃពហុបាទពីម្សិលមិញថ្ងៃរហូតដល់ថ្ងៃពហុសប្តាហ៍ក្រោយវិញបានវិលត្រឡប់ទៅបំពេញកិច្ចការវិញបាទមានពេលសម្រាប់ច្រើនមែនតើចាប៉ាត់មែនហើយចាហើយជាមោទនភាពរបស់បងប្អូនប្រជាពលរដ្ឋយើងបាទក្រោមការដឹកនាំបាទរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅក្នុងការយកចិត្តទុកដាក់ចំពោះសុខទុក្ខរបស់បងប្អូនប្រជាពលរដ្ឋយើងនៅក្នុងការបែងចែកដីធ្លីជូនពួកគាត់នោះម្នាក់ៗសុវ័យចិត្តមែនតើចាបាទដែលឡែកបាទចំពោះបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនជាពិសេសបាទសុភិមនារីដែលក្រោមការយកចិត្តទុកដាក់អំពីសំណាក់បើលោកជំទាវគតិប្រតិបណ្ឌិតនោះតាក់ទងជាមួយនឹងពិនិត្យសុខភាពពិសេសស្ត្រីដែលមានកមិនអញ្ចឹងបាទណាចាគាត់ក៏យកចិត្តទុកដាក់ហើយឥឡូវហ្នឹងស្រុកយើងមូសច្រើនទៀតចា៎ហើយអញ្ចឹងទៅការយកចិត្តទុកដាក់អំពីសំណាក់បាទលោកជំទាវគតិប្រតិបណ្ឌិតផ្ដល់តំណែងគ្រប់ច្រកលហកតាមស្ថាប័នសារព័ត៌មានកាសែតក្តីវិទ្យុក្តីទូរទស្សន៍ក្តី
និងស្ថាប័នមណ្ឌលសុខភាពដែលនៅជិតផ្ទះនិងជិតលំនៅឋានរបស់បងប្អូនជាប្រវត្តិយើងអញ្ចឹងគឺគាត់យល់ដឹងច្រើនជាងទៅអត់សូវមានកុមារណាដែលមានជំងឺដូចជាគ្រុនឈាមឬក៏គ្រុនចាញ់អីកើនឡើងទៀតទេចា៎បាទហើយស្ត្រីគាត់យល់ដឹងអំពីការដែលត្រៀមខ្លួនថាខ្លាចទៅជាមេដាអញ្ចឹងត្រូវទៅពិនិត្យគួរពិនិត្យអីអញ្ចឹងទៅកាត់បន្ថយច្រើនមែនទែនកាត់បន្ថយការចំណាយថវិកាបើមិនជាយើងបណ្ដោយឲ្យខ្លួនយើងមិនយកចិត្តទុកដាក់រស់នៅមិនស្អាតណាហូបមិនស្អាតហើយនឹងការបំពេញកិច្ចការមិនល្អអញ្ចឹងជំងឺវាអាចកើតមកដល់កើតមកយើងត្រូវចំណាយថវិកាដល់ទុកស្កាត់ជាមុនដូចគេថាគោមិនមែនថាមិនគោបាត់ទឹកស្រះរបងទេណាចិត្តប្រឡងទឹកខំរៀននេះដល់ស្រះរបងហើយខំរៀននឹងពីដើមមកដល់ពេលប្រឡងគឺយើងចេះតែមកមេរៀនតែអញ្ចឹងកាត់បន្ថយមែនតើជាពិសេសស្ត្រីដែលជាមេដាបេដាព្រោះថាលោកអ្នកដែលមានកូនហើយចាឥឡូវនេះសូមកុំភ្លេចយកកូនរបស់លោកអ្នកទៅមណ្ឌលសុខភាពព្រោះថាយើងត្រូវមានការចាក់ថ្នាំវ៉ាក់សាំងការពារនៅជំងឺផ្សេងផ្សេងចាចឹងក៏ពេលខ្លះមេដាបេដាទាំងអស់គ្នាលោកអត់បានដឹងព័ត៌មានច្បាស់ហើយលោកក៏មិនទាន់បានចាក់ថ្នាំវ៉ាក់សាំងនៃការការពារចារាល់ជំងឺផ្សេងផ្សេងដល់កូនរបស់លោកអ្នកមិនទាន់គ្រប់ចំនួនទេព្រោះថាឥឡូវលោកសិថាមានវ៉ាក់សាំងការពារបន្ថែមថ្មីថ្មីទៀតច្រើនចាពេលទៅតែជំងឺមានការវិវត្តទៅថ្មីក៏ប៉ុន្តែវ៉ាក់សាំងក៏មានការបាទពង្រីកនៅទូនីតិរបស់ខ្លួនដើម្បីការពារកញ្ជិលលែងភ័យលែងភ័យអត់ស្វាយលែងភ័យបាទជំងឺថ្លើមការពារឲ្យហើយដើម្បីឲ្យមានអង្គតិគរណាប្រព័ន្ធការពារហើយនឹងជំងឺដតីទៀតជាច្រើនដូច្នេះមេដាបេដាគឺមានទូនីតិ3បាច់ថែរក្សាផ្ដល់ចំណេះដឹងដល់កូនផ្ដល់សុខភាពដល់ល្អដល់កូនចាមិនទៅទី8ចាត្រូវហើយមិនមែនថាផ្ដល់តែព័ត៌មានសម្រាប់ស្ត្រីដែលគាត់មានកូនតែប៉ុណ្ណោះទេព្រោះថាបងបងស្ត្រីដែលគាត់មានកូនធំធំហើយក៏ដោយព្រោះថាគាត់ក៏អត់បានដឹងដែរចាការចាក់ថ្នាំបង្ការការពារនៅរវ៉ាក់សាំងផ្សេងផ្សេងនេះគឺដើម្បីអ្វីគឺដើម្បីសុខភាពកូនរបស់លោកអ្នកកាលណាកូនរបស់លោកអ្នកមានការចាក់ថ្នាំចាក់វ៉ាក់សាំងការពាររីរអស់ហើយយើងមិនចាំបាច់មានការព្រួយបារម្ភទេព្រោះថាអ្វីដែលលោកជំទាវយកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋខ្មែររបស់យើងហើយផ្ដល់នៅព័ត៌មានចាជូនដល់ស្ត្រីរបស់យើងទាំងអស់គ្នានោះគឺលោកគិតថាកូនកូននោះហើយបាទគឺជាអ្នកចាស្នងប្រទេសជាតិរបស់យើងពួកគាត់នេះហើយដែលមានជីវិតរស់តតគ្នារហូតចាបាទនិយាយអញ្ចេះបាទអ្នកនាងចិន្តាបើយើងនិយាយពីចំនួនអ្នកនាងចិន្តាកើតនៃកំឡុងចំនួនប៉ុលពតមិនអញ្ចឹងណាចាបាទខ្ញុំមុនប៉ុលពតអញ្ចឹងទៅកំរោមានអ្នកកពស់កពោខ្ពស់ហ្នឹងសម័យនោះចាព្រោះអាហារហូបចុកក៏មិនគ្រប់គ្រាន់ហើយប្រព័ន្ធការពារវ៉ាក់សាំងអីក៏មិនដិតដល់ជាព្រៃគឺមេដាបេដាគាត់រវល់នាងខ្ញុំមិនលើសការធ្វើការងារនាងខ្ញុំដឹងបានចាក់ថ្នាំការពារអីអត់កើតនាងខ្ញុំសម័យរបបប៉ុលពតចូលបាទអូប្រហែលអត់ទេអត់ទេមានឯងចាក់ទឹកដូងចាចាក់ទឹកដូងត្រូវលោកសិថានាងខ្ញុំគេចាក់ទឹកដូងមែនណាឆ្នាំពិសេសបំផុតដែរចាដល់ចាដល់ឥឡូវនេះយើងសង្កេតមើលបងប្អូនកុមារាកុមារីចាអាយុត្រឹមតែ6 7ឆ្នាំប្រហែលគេតែ6 7ឆ្នាំគេមិនជឿទេគេជឿចាបាទពូធំចាគេហៅទៅដូចតឡោកអញ្ចឹងចាធំពូថាអាហូបចុកក៏គ្រប់គ្រាន់ការរស់នៅក៏ល្អមានផាសុខភាពហើយទន្ទឹមគ្នានោះការយកចិត្តទុកដាក់អំពីសំណាក់មេតាបេតានៅក្នុងការនាំកូនទៅពិនិត្យសុខភាពក៏បានទាន់ពេលទាន់វេលាអញ្ចឹងទៅសុខភាពរបស់គាត់ល្អចា៎តែសុខភាពរបស់គាត់ល្អអញ្ចឹងគឺប្រព័ន្ធលូតលាស់នៃសរីរកាយគាត់ហ្នឹងគឺលូតលាស់បានល្អមែនតើចា៎ប៉ះមែនហើយចា៎ដល់ប្រព័ន្ធលូតលាស់បានល្អខួរក្បាលក៏ល្អរៀនក៏ប្រកែរៀនប្រកែបាទចា៎បាទអរគុណច្រើនបាទហើយសូមចូលរួមបាទជាមួយនឹងបងបងសមាជិកដែលកំពុងតែបំពេញកិច្ចការជួយស្រមួលដល់ការធ្វើចរាចរណ៍របស់បងប្អូនប្រជាពលរដ្ឋយើងនៅក្នុងការចេញនិងចូលដើម្បីទៅប្រពៃពិធីបន់ជុំបិណ្ឌនៅស្រុកកំណើតពួកគាត់ពិតជាពុំមានពេលសម្រាកជាមួយនឹងក្រុមគ្រួសារទេម្នាក់ម្នាក់រវល់មែនទែនបាទអរគុណបាទនៅក្នុងពេលនេះលោកអ្នកកំពុងទស្សនាកម្មវិធីមុនស្នេហ៍សំនៀងដែលធ្វើការផ្សាយផ្ទាល់ពីបណ្ដាញទូរទស្សន៍កម្ពុជា CTN ចាប់ពីម៉ោង 10:30 នាទីរហូតដល់ម៉ោង 1 រសៀលដែលកម្មវិធីបានទទួលការឧបត្ថម្ភធំអំពីបរិយាពេញហ៊ុនឱកាសពិសេសនៃការបើកលក់គម្រោងថ្មីគម្រោងទី3បរិយាពេញហ៊ុន The Star Platinum Hymenis និងគម្រោងទី4 The Star Platinum Migdal ទីតាំងច្បារអំពៅបរិយាពេញហ៊ុនមានកិត្តិយសផ្ដល់ជូនលោកអ្នកនៃការបញ្ចុះតម្លៃពិសេស 4% រហូតដល់ 9% ដែលមានតម្លៃចាប់ពី 84,000 ដុល្លារសហរដ្ឋអាមេរិកឡើងទៅលោកអ្នកបងត្រឹមតែ 8,999 ដុល្លារនឹងទទួលបានគេហដ្ឋានដ៏ល្អប្រណិត
ព័ត៌មានបន្ថែមសូមតេតងទូរស័ព្ទលេខ0106978 596 789 0977 0977 789 បរិពេញហួនធ្វើឲ្យជីវិតលោកអ្នកកាន់តែមាននី Titan King មានទីតាំងនៅក្រុងបាវិតមានបម្រើសេវាកម្មសន្តាគារដ៏ប្រណិតភោជនីយដ្ឋាននិងកន្លែងអរំកំសាន្តខារ៉ាអូខេនិងមជ្ឈមណ្ឌលស្ប៉ាTitan ជាកន្លែងសម្រាប់និងកំសាន្តចា៎នៅក្នុងពេលនេះកម្មវិធីមន្តស្នេហ៍សំនៀងចា៎បង្វែរអារម្មណ៍របស់លោកនេះទទួលស្ដាប់នៅបទចម្រៀង3បទចា៎ដែលជាការបកស្រាយដោយអ្នកនាងចាន់ច័ន្ទសមាលីតាមរយៈបទ Wheel Vent ឆ្ងាយនៃសំនៀងរបស់លោកចា៉ថនកតាមរយៈបទស្រមៃតារាប៉ៃលិននិងសំនៀងរបស់លោកផានុននិងកញ្ញាស្រីមុំចាស់ដីសម្បត្តិបាទដូច្នេះសូមតាមដានទស្សនាដូចតទៅYeah.
សូមជម្រាបសួរដល់បងប្អូនទាំងអស់ផងដែរចាសូមអរគុណអ្នកដល់តារាបាយរៀងទេញសុបិនឃើញរនីត្រីថាបានក្លាក់ធ្នមបងអែលធ្នមបីញញឹមព្រឹមព្រៃដោយស្រីស្មាស្រមៃទៅស្មួនអូនដើរបាំងកាត់បេះដូងប្រមាត់រៀមរតាឯលេចិត្តនឹកនឹកមានទោះនេះនឹកដល់យាស្លាយស្ទើរវងវេសូមផ្ញើបុណ្យតាមទៅតាមខ្សែទឹកសូមផ្ញើចិត្តនឹកទៅតាមសំឡេងរឿងស្ទឹងសង្កែរឿងស្នេហ៍វិក្មេងរឿងដែលវងវេគឺរឿងស្នេហ៍ត្រង់រៀមរងាកិនទៅរូបស្រីបៃលិនមេឆិនសំអូនប្រណីគុំអើយបងស្រីខានបានជួបមដល់តារាបាយលិនរៀមកេងសុបិនឃើញរលាត្រីថាបានក្លាក់នំប្រឡំមំបីញញឹមព្រឹមព្រៃដោយស្រីស្មាស្រមៃទៅស្មួនអូនដើរបាំងកាត់បេះដូងប្រមាត់រៀមនឹករត់វេនឹងទៀនចិត្តនឹកនឹកមានដូចជាបងនេះផងដែរទៅដល់ប្រជាជនខ្មែរទូទាំងប្រទេសជាពិសេសបាទបងប្អូននៅខេត្តប៉ៃលិនទាំងអស់គ្នាស្ដាប់កំសាន្តផងដែរMm-hmm.
tao nâng chưa chất bồn thế đằng đá chưa đá มันคงปีสัตว์ร่มเปพลิงตันแลแปจับมัดชาบ้าบองสมสดสดสดประกอบจีสนายมุ้ยเมียนปีบะฮีบองสมตรอบลุกแจกใดอาใดใครคารีทำไมเสียต่อสีไม่เจียงท่าใดใครคาตาโมยดังหายอายพารลอยก็เอ่ยน้ำร้อยไงมวยมันทำบองสปอจูนกายกลยานบองร้านนี้อาวุธพร้อมจอริโฮมาดองเลจันทลามาดองเลซอริยาเนตนาชื่อริโฮบาแม่นหายแต่บองมันดอยไตรมาใจเราคู่เดียบานกลับรุ่งโดปราณกลับรุ่งโดปราณมันเห็นลิเลียเจ้าคุยลาดังแม่เมื่อมันฟ้องแม่ยังบอดสนตกหอดไว้ไว้ตายมาสายปลายเจ็บในใจสงสัยรู้ทั่วไปเบิ่มลอกไก่โดดเอาใจนรกកាន់សំញ្ញាបត្តិជូនដល់បងប្អូនក៏ដូចជាលោកលោកស្រីតាដែលកំពុងទស្សនាទីនេះក៏ដូចជាតាមគេហដ្ឋានហើយក៏សូមផ្ញើជូនទៅដល់ចាបងបងដែលឈរជើងនៅតាមព្រំដែនដែលកំពុងទស្សនាចាសូមអរគុណបាទសូមមកជួបខ្ញុំបានពីអ្នកបាននៅបាត់ក្រៅតាបាទសូមអរគុណសូមអនុញ្ញាតសម្រាប់បន្តថ្ងៃនេះសូមអ្នកប្រើប្រាស់មធ្យោបាយធ្វើដំណើរគ្រប់ប្រភេទទាំងអស់គោរពច្បាប់ចរាចរណ៍ពោលគឺពាក់មួកសុវត្ថិភាពនិងខ្សែក្រវ៉ាត់ការពារឲ្យបានត្រឹមត្រូវព្រមទាំងកំបើកបោះពេលស្រវឹងស្រាគ្រប់ច្បាប់ចរាចរណ៍គឺបង្ហាញអំពីសេចក្តីថ្លៃថ្នូររបស់ប្រជាពលរដ្ឋយើងបាទចាប់ពិតមែនហើយយើងខ្ញុំទាំងពីរនាក់ចាតែងតែផ្ដល់នៅព័ត៌មាននេះចាជូនដល់ប្រជាពលរដ្ឋចាជារៀងរាល់សប្តាហ៍ព្រោះថាកាលណាបើសិនជាយើងស្រឡាញ់អាយុជីវិតរបស់ខ្លួនឯងហាក់បីជាយើងចូលរួមស្រឡាញ់អាយុជីវិតរបស់អ្នកដទៃព្រោះថាជីវិតរបស់យើងមនុស្សម្នាក់ៗមានតម្លៃកើតមកបាទចាជាពិសេសបាទគឺប្រមុខរាជរដ្ឋាភិបាលចាចិត្តទុកដាក់ណាស់បារម្ភណាស់បាទអំពីបាទគ្រោះថ្នាក់ផ្សេងផ្សេងនៃការឡើងជាយថាហេតុរបស់បងប្អូនប្រជាពលរដ្ឋយើងនៅក្នុងការបញ្ជាយានយន្តចាបាទមួយវិនាទីគឺបណ្ដាលឲ្យយើងគ្រោះថ្នាក់ចាដោយសារតែការធ្វេសប្រហែសតែបន្តិចតែប៉ុណ្ណោះចាបាទប៉ុន្តែបើសិនជានៅក្នុងឆ្នាំនេះឱកាសបុណ្យជុំបិណ្ឌចាបើសិនជាយើងម្នាក់ៗចូលរួមចំណែកម្នាក់បន្តិចម្នាក់បន្តងបន្តិចចាប្រកាសជាឆ្នាំនេះអត់មានទទួលព័ត៌មានគ្រោះថ្នាក់ទេណាលោកសេដ្ឋាបាទធ្វើដំណើរផ្លូវឆ្ងាយកុំបញ្ញាចាត្រូវគុំតែដល់ទេ
ចាគាត់ថាយើងប៉ាន់ពេលវេលាមើលថាតើយើងចេញពីរាជធានីភ្នំពេញខ្ញុំសូមជម្រាបថាចេញពីរាជធានីភ្នំពេញបើសិនជាយើងតាមផ្លូវជាតិលេខ6ទៅមកទៅដល់ខ្នល់កែងអាចធរៈវេលាប្រហែលជា45នាទីទៅ1ម៉ោងចាមានការយឺតយ៉ាវព្រោះថាផ្លូវថ្នល់កំពុងតែសាងសង់ចាកំពុងតែធ្វើហើយចេញពីស្ពានទៅនៅនឹងចំណាឃើញសួននៅចន្លោះផ្លូវណាស្អាតមែនតើហើយបើតាមផ្លូវជាលេខ5តម្រាំទៅដល់ផែកភ្នៅហួសផែកភ្នៅបន្តិចយើងទៅដល់ផែកក្តាមក៏ប្រើធរៈវេលាប្រហែលជា40ទៅ45នាទីឬក៏1ម៉ោងដែរចាព្រោះថាមានការកកស្ទះអញ្ចឹងផ្លូវជាតិលេខ4រៀងលឿនចាំដល់ចោមចៅបាទណាយើងប្រើធរៈវេលាប្រហែលជា20នាទីផ្លូវជាតិលេខ2ក៏រៀងយូរដែរប៉ុន្តែមានផ្លូវចេញតាមចំការដូងចាអាចទៅស្រួលបាទយើងអាចចេញទៅផ្លូវលេខ3ក៏បានផ្លូវលេខ2ក៏បានផ្លូវជាតិលេខ1យើងកកស្ទះនៅក្បាលថ្នល់បន្តិចចូលច្បារអំពៅទៅក៏ស្រួលដែរក៏ប៉ុន្តែទៅដល់កន្លែងផ្លូវស្រួលម្នាក់ម្នាក់មានគិតដូចផ្លូវលំបាកបើទៅតាមលឿនណាបាទគ្រាន់តែផ្លូវស្រួលពឹបប៉ះរថយន្តទំនើបផងមានដឹងលឿនអីនៅនឹងចំណាចាជាន់តែមកលឿនហ្នឹងបាទអាចគ្រោះថ្នាក់បណ្ដាលឲ្យកើតឡើងជាយថាហេតុដូច្នេះសូមបាទធ្វើដំណើរតាមលឿនកំណត់ចាព្រោះថាយើងអាចបញ្ជាយានយន្តបានគ្រប់កលៈទេសៈទាំងអស់នៅពេលដែលយើងបើកតាមលឿនកំណត់តើហួសលឿនកំណត់គឺកលៀសជាកូនបន្តិចក៏ទៅភ្លាវទៅចាជាពិសេសអ្នកដែលរួមដំណើរនៅលើរថយន្តក្រុងឬក៏នៅក្នុងរថយន្តឈ្នួលចាគាត់អាចមានសិទ្ធិនៅក្នុងការផ្ដល់យោបល់ចំពោះអ្នកបើកបរបើសិនជាគាត់បើកបរលើសលឿននៃការកំណត់ទូរស័ព្ទមកប្រាប់ដែរហើយបើសិនជាគាត់មិនថាំងគាត់អ្នកបើកបរគាត់អាចឆ្លើយថាបើចេះជាងខ្ញុំមកបើកម្ដងចឹងដែរគាត់អាចឆ្លើយអញ្ចឹងទៀតណាចាសូមបងប្អូនកុំខ្លាចត្រូវយកពាក្យសម្ដីរបស់គាត់នឹងទុកហើយយើងផ្ដល់ទៅព័ត៌មានដល់ម្ចាស់ក្រុមហ៊ុនចានោះពួកម្ចាស់ក្រុមហ៊ុនប្រកាសជាមានការព័ត៌មានទៅដល់គាត់មិនខានឡើយព្រោះថាគោលការណ៍ចរាចរណ៍បានកំណត់លម្អឿននៃការបើកបរហើយចុះហេតុអ្វីបានជាអ្នកបើកលើហើយប្រជាជនគាត់ផ្ដល់យោបល់ហេតុអីមិនទទួលយកនេះនឹងជាណាអ្នកបញ្ជាយានយន្តមួយចំនួនឧទាហរណ៍ថាគាត់ប្រើធរៈវេលាឆ្ងាយធ្វើដំណើរផ្លូវឆ្ងាយអញ្ចឹងណាចាគាត់អាចថាមានអារម្មណ៍មូម៉ៅបន្តិចបន្តួចចាដឹងមូម៉ៅរឿងអីហ៎ចារឿងមានសត្វពាហនៈឆ្លងផ្លូវនេះក្តីចាបងប្អូនដែលបញ្ជាតោចក្រយានយន្តកលៀសលិចកលៀសកើតចាកលែងឆ្វេងងាកស្ដាំគាត់យកទៅហៅគេចាក់ទឹកកលោកហ៎ចាចាក់ទឹកកលោកអ្នកជិះជិះម៉ូតូចាក់ទឹកកលោកហ៎ចាដល់អញ្ចឹងទៅវាធ្វើឲ្យប៉ះពាល់អារម្មណ៍គាត់ដែរចាគាត់អាចល្អូបន្តិចបន្តួចក៏ប៉ុន្តែមិនមែនថាប្រមាថអាយុជីវិតទេគឺគាត់នៅបញ្ជាយានយន្តដោយការប្រុងប្រយ័ត្នជាទីបំផុតចា៎អរគុណចា៎ឥឡូវនេះសូមលោកអ្នកទទួលស្ដាប់នៅបទចម្រៀង3បទជាបន្តទៀតដែលជាការបកស្រាយដោយអ្នកនាងច័កសុភាតាមរយៈបទចិត្តស្នេហ៍តែបងនិងសំនៀងរបស់លោកថនកនៅនាងសមាលីធ្វើបុណ្យបានបុណ្យចា៎និងសំនៀងរបស់លោកចៅយុនរទ្ធីខុសចិត្តម៉ែក្មេងបាទដូច្នេះសូមតាមដានទស្សនានៅចម្រៀង3បទបន្តពីកម្មវិធីដូចតទៅกัน
ស្មោះនឹងពោរីករាយនៅបាត់លើក្រៅទៀតចាសសូមអរគុណจำจง
អរគុណសូមជម្រាបសួរពីសាជាថ្មីចាជួបជាមួយនឹងខ្ញុំនៅបាត់ក្រៅចាសូមអរគុណបាទអរគុណខ្ញុំជួនសំឡេងរតនានៅរកផងដែរបាទ
ុណច្រើនបាទសូមជូនពរបាទជុំបិណ្ឌបាទគឺសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គឺសុខភាពល្អរកស៊ីមានបានបាទសូមអរគុណបាទសូមអរគុណសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ